រំញ័រតកចូលក្នុងឆ្អឹងម្ដងហើយម្ដងទៀតត្រជាក់ដល់ឆ្អឹងឈឺចាប់បំផុតរហូតដល់ស្លាប់សឺសេននៅដំណាក់វេទមន្តរាប់ពាន់ឆ្នាំហើយមានអាវុធវេទមន្តប្រមាណដែលគេបានធ្វើគេបានបន្ទាបខ្លួនចំពោះអ្នកបម្រើដែលនិយាយទន់ភ្លន់យកចិត្តទុកដាក់ចំពោះពួកគេលើរណកម្មដែលគេបានទទួលគេដែលសារតែមានស្នេហាច្បាប់ឋានសួគ៌អប់រំឲ្យខ្លាចទៅជាទេវតាគ្មានលើកលែងមិនឲ្យខុសច្បាប់ទេមិនថាមនុស្សឬទេវតាទេគេមានអារម្មណ៍7បំណងប្រាថ្នា6ប៉ុន្តែច្បាប់ឋានសួគ៌មិនអនុញ្ញាតឲ្យមានអារម្មណ៍ស្នេហាវាប្រឆាំងនឹងច្បាប់ធម្មជាតិខ្ញុំម្ចាស់សួរត្រង់បាត់ថ្ងៃណាមួយខ្ញុំម្ចាស់លងស្នេហ៍ប៉ុន្តែខ្ញុំម្ចាស់មិនបានធ្វើបាបអ្នកណាទេហើយខ្ញុំម្ចាស់ក៏មិនបានធ្វើអ្វីខុសតែត្រង់នឹងសម្រាប់ខ្ញុំម្ចាស់ទេអ៊ីងយិនចាប់ពីពេលនេះទៅត្រូវតែយកអ្វីដែលកាត់ឡើងលើម្ដាយឯងជាមេរៀនអ្នកណាបំពេញច្បាប់ត្រូវកំចាត់ពួកគេចោលនេះគឺជាកាតព្វកិច្ចនៃអំពើបាបរបស់ឯងខ្ញុំនឹងសម្លាប់នាងព្រះអង្គលោកមេតបមេឃាបានមកដល់ទីនេះហើយកំពុងរងចាំត្រង់នៅអូសៀនក្រាបទូល100ចំមិនមែនពាក្យតែទេកងទ័ពនីមួយៗបែងចែកជា2ក្រុមផ្លាស់ប្ដូរជំនួសការល្បាតការពារនៅចំណុចសំខាន់ផ្សេងគ្នានៅក្នុងឋានសួគ៌ការស៊ើបអង្កេតយ៉ាងតឹងរឹងនៅសំណាក់ធានជីបានអាណាចេញចូលពីធានពីងលើកលែងតែព្រះអង្គនិងព្រះទាំង4ត្រូវតែពិនិត្យឲ្យបានតឹងរឹងស្ថានភាពគឺស្ថិតក្នុងវិបត្តិទូលបង្គំមិនអាចសួរសំណួរអកុសលបានទេក្រាបទូលបើពិភពបិសាចនាំទ័ពទៅវាប្រហារវាយលុកទ្វារឋានសួគ៌ទាំង4ទិសក្នុងពេលតែមួយកងទ័ពកំពុងរៀបចំផ្លាស់ប្ដូរក្រុមតើវានឹងរំខានដល់ចំហកងទ័ពយើងទេគ្មានបញ្ហាទេនៅក្នុងសៀវភៅកងទ័ពរបស់ខ្ញុំការពិនិត្យច្រើនជាងរកវិធីសាស្ត្រសង្គ្រាមដើម្បីបំបត្តិទុកកង្វល់ក្បួនប្រហារលបែងអុកនេះត្រូវបានហៅថាប្រហារខាងក្រៅទូលបង្គំបានលើកថាព្រះអង្គសុំជំនួយជិត1000ឆ្នាំគ្មានអាណាដោះស្រាយបានទូលបង្គំមិនដឹងថាទេវតាម្នាក់ណាបំបែកវាបានទេមកថ្ងៃណាមួយគេខ្លាយទៅជាទេវតាថ្នាក់ខ្ពស់ឋានទេវតានឹងមានសម្លេងរំខានខ្លាំងហើយលបែងនេះដូចជាការបង្ហាញឲ្យឃើញក្រុមល្បាតនិងក្រុមការពារដូចជាធ្វើឲ្យខាតពេលការពិតវាគឺជាកលឿននៃការជោគជ័យនិយាយទៅតើអ្នកណាចំណេះបំបែកអុកនេះពិតជាឆ្លាតមែនត្រូវហើយវិមានយានស៊ូយិនតានចំណោរួចហើយនៅនាងសូមជំនួយពីខ្ញុំដើម្បីការពារភាពស្មោះត្រង់របស់នាងខ្ញុំអាចជួយនាងចម្លងដល់ចប់បានខ្ញុំចង់និយាយថាសម្រាប់នាងគឺខ្ញុំមិនចង់មានអីអញ្ចឹងទេខ្ញុំគ្រាន់តែចង់ឲ្យនាងគោរពច្បាប់តែប៉ុណ្ណោះនាងពិតជាខ្ជិលមែនបាននាងធ្វើអញ្ចឹងតទៅទៀតណាទោះបីជារាប់ម៉ឺនឆ្នាំទៀតក៏នាងមិនអាចខ្លាចទៅជាទេវតាបានដែរថែមទាំងហ៊ានខំជក់ទេវតាទៀតនាងអាចនឹងត្រូវបាក់ថ្មិញពិតជាគ្មានរបៀបមែនមនុស្សគ្រប់
ចិត្តទោះបីពិតឬមិនពិតគ្មានអ្នកណាអាចដឹងព្រមចិត្តមនុស្សដូចមហាសាំងមត់មិនអាចវល់ឲ្យបានដឹងចំរើមានតែខ្លួនឯងទើបអាចដឹងប្រើវេលាមកពិសោធន៍ព្រោះចង់ដឹងចិត្តថាវមិត្តเป็นជាព្រមទទួលបេះដូងព្រោះស្ងួនធ្លាប់ឈឺព្រោះស្នេហាទើបរអានឹងស្នេហាថ្មីតែចង់ប្រាប់ស្រីស្នេហ៍បងពិតគ្រប់យ៉ាងគ្រាន់តែជាល្បែងចង់បញ្ឆោតចិត្តមាសមេតាមពិតស្នេហ៍ឥតញៀងរេមិនឲ្យអូនឈឺដូចមុនព្រមស្ដាប់មើលថែបេះដូងឲ្យអូនសន្យាមិនឲ្យអូនយំស្រឡាញ់ការពីអូនមួយជីវិតនេះមិនឲ្យអូនព្រួយចិត្តឡើយរឿងកន្លងដែលបងធ្វើគ្រាន់តែសាកចិត្តចង់ឲ្យអូនបើកដួងចិត្តព្រមទទួលស្នេហ៍អូននឹងឃើញបេះដូងពិតថាព្រមអ្នកនេះស្មោះតែមិនប្រែមិនធ្វើឲ្យអូនខូចចិត្តទៀតគ្រប់យ៉ាងគ្រាន់តែជាល្បែងចង់បញ្ឆោតចិត្តមាសមេតាមពិតស្នេហ៍ឥតញៀងរេមិនឲ្យអូនឈឺដូចមុនព្រមស្ដាប់មើលថែបេះដូងឲ្យអូនសន្យាមិនឲ្យអូនយំស្រឡាញ់ការពីអូនមួយជីវិតនេះមិនឲ្យអូនព្រួយចិត្តឡើយព្រមស្ដាប់មើលថែបេះដូងឲ្យអូនសន្យាមិនឲ្យអូនយំស្រឡាញ់ការពីអូនមួយជីវិតនេះមិនឲ្យអូនព្រួយចិត្តគ្មានអនន្តឋានសួគ៌ជាន់ទី9សរសេរអាក្រក់ជាងនេះទៀតទេ100ចាំអើយហេហើយតែយកមិញខ្ញុំអាចច្រឡំដែរទេតែខ្ញុំចម្លងរួចហើយហីឬក៏ក្មេងស្រីខ្ចង់នោះគឺជាអ្នកបានជួយខ្ញុំទៀតហើយតើមែនទេគឺជាមនុស្សអាក្រក់គេទទួលស្គាល់ថាគឺជាមនុស្សអាក្រក់តែគេនៅតែធ្វើរឿងគួរឲ្យធន់បែបនេះយានតាមមកដូចជាពីមុនទេគេកាន់តែខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃហើយខ្ញុំសប្បាយចិត្តចំនួនគេម
មិនពេលដែលយានតានចុះវិមានយានសូមិនដឹងចេះណាគេនិយាយទេថាយានតានពឹងលើអ្នកដតីនោះអ្នកណាតែគិតថាយានតានដឹកនាំពួកយើងនោះខ្ញុំខ្លាចថាជើស៊ីត្រូវតែពឹងផ្អែកលើយានតានទេជើស៊ីគ្មានអ្វីក្រៅពីមានសមត្ថភាពទេយានតានវិញជាអ្នកខ្លាំងក្នុងចំណោមការជោគភ្លោះពីទាំងនេះអ្នកណាប្រាប់អ្នកទាំងអស់គ្នាដើម្បីសន្តិភាពឋានសួគ៌អ្នកបម្រើវិមានយានស៊ូយានតានបានខ្លាចជាអនុប្រធាននៃសំណាក់វេទមន្តហើយបានចាប់ជនបង្កប់នៅខាងក្រៅសំណាក់ធានជីនៅឋានទេវតាជួយដល់ឈីងលីនិងអ៊ីនយៀនកំចាត់ពួកបិសាចស្មោះត្រង់ក្លាហានជាពិសេសយើងផ្ដល់ជក់វេទមន្តដល់គីនេះគឺជាគំរូសម្រាប់ឋានទេវតាមើលទៅអ្នកទាំងអស់គ្នាសុទ្ធតែដឹងថាខ្ញុំអសមត្ថភាពជីស៊ីពួកជាមិនមែនចង់និយាយអញ្ចឹងទេមើលទៅប្អូនរបស់នាងទទួលប្រយោជន៍ដោយភាពអសមត្ថភាពណាស់នាងគឺជាអនុប្រធានដ៏ថ្លៃថ្នូរតែពឹងផ្អែកលើអ្នកបម្រើជួយប្អូនរបស់នាងទទួលនឹងការពេញប្រតិពីព្រះអង្គគេមានបានបង្ហាញថានាងជាមនុស្សគ្មានសមត្ថភាពទេនាងពិតជារស់នៅតាមការរំពឹងទុករបស់យើងនាងបានណែនាំនូវភាពអាម៉ាស់ដល់សំណាក់របស់យើងច្រើនណាស់យើងដឹងថានាងអន់ចិត្តណាស់ប៉ុន្តែការជួនដំណឹងដល់អាម៉ាស់នេះគឺឡាយប្រហោះដោយព្រះអង្គផ្ទាល់នាងបានទម្លាក់វាចុះតែនាងមិនទុកច្បាប់ឋានសួគ៌នៅក្នុងភ្នែករបស់នាងទេមែនទេជឿស៊ីដឹងកំហុសហើយដឹងខុសអញ្ចឹងកាន់វាទៅត្រូវលុតជង្គង់3យាមឲ្យអ្នកដើរកាត់ទីនេះគេបានឃើញពីភាពអាម៉ាស់របស់នាងចាំមើលប្អូនរបស់នាងនោះតើគេល្អប៉ុណ្ណាទេពធីតាជឿស៊ីពាក្យអាក្រក់ដែលយើងនិយាយវាគ្រាន់តែជាពាក្យលេងសើចរបស់ពួកយើងសូមគប់ទុកនៅក្នុងចិត្តអីតាគឺជាតានជាអ្នកប្រាប់អ្នកទាំងអស់គ្នាថាខ្ញុំខ្សោយហើយអសមត្ថភាពគេបាននិយាយបែបនេះតើមែនទេអត់ទេពួកយើងមិនដឹងទេពួកយើងមិនបាននិយាយអ្វីទេតើជាតានយកចិត្តទុកដាក់ចំពោះបងស្រីណាបាននាងដឹងថាពួកយើងនិយាយបែបនេះពួកយើងមិនអាចសម្ដែងទៀតទេប៉ុន្មានថ្ងៃទៀតមានពិធីហើយបើអ្វីដំណើរការបានល្អជឿស៊ីនឹងបានធូរស្រាលអញ្ចឹងកុំនិយាយទៀតណាយល់ហើយអ្វីគ្រប់យ៉ាងដែលខ្ញុំធ្វើសម្រាប់ឯងនៅក្នុងគំនិតឯងវាគ្រាន់តែជារឿងលេងសើចមែនទេកូនដាងខ្ញុំបានប្រឹងប្រែងដើម្បីនាំឯងចេញពីសមុទ្រទុក្ខវេទនាហើយណាការលំបាកនេះវាគ្មានប្រយោជន៍នោះទេពេលនេះឯងខ្លាចជាអណ្ដាតធំហើយតើឯងកាត់គោពីខ្ញុំបន្តិចតាបានដែរទេឈប់រត់ទៅណាតើយល់ព្រមទេយ៉ាងម៉េចហ្នឹងតើមានបញ្ហាអីខ្លួនឯងដូចក្តៅណាស់តើខ្ញុំគួរតែចាំចុះឲ្យឯងពី3ទេតើឯងកំពុងនិយាយអីហ្នឹងខ្ញុំជាផ្កាឈុកតាមខ្ញុំមិនយល់ភាសារបស់អញទេបានហើយទុកឲ្យហើធូជាអ្នកព្យាបាលអញចាស់អញនឹងត្រីខ្មៅនៅក្នុងអាងចំត្រីពិតជាដូចគ្នាណាស់ច្បាស់ណាស់អញប្រហែលជាកុហកខ្ញុំឲ្យខ្ញុំលួងអញរាល់ពេលមិនអីទេណាសមត្ថភាពកាន់តែច្រើនការទទួលខុសត្រូវក៏កាន់តែធ្ងន់ដែរអីមកអញនៅទីនេះសោះតើហូបអាហារជុំគ្នាទេអេអញកំពុងធ្វើអីហ្នឹងអញកំពុងផឹកស្រាមែនទេអញនេះពិតជាផ្ដេសផ្ដាស់មែននៅក្មេងមិនក៏រៀនផឹកស្រាអញ្ចឹងទោះបីរសជាតិវាពិបាកលេបមែន
ប៉ុន្តែឲ្យតែផឹកច្រើននោះនឹងធ្វើឲ្យមនុស្សអាចសប្បាយបាន ផឹកស្រារីករាយអីទេឈប់ផឹកទៅណាដាក់ភ្នែករបស់អញមកខ្ញុំថាខ្ញុំជាអ្នកណាទេ តានាងដឹងទេខ្ញុំមិនចង់ឲ្យអ្នកនៅឋានសួគ៌គិតគូរពួកគេទេប៉ុន្តែក្នុងពេលតែមួយខ្ញុំបានជាគិតដល់ពួកគេទៅវិញពួកគេដើម្បីឋានសួគ៌សម្រាប់ការព្រមព្រៀងពួកគេលះបង់គ្រប់យ៉ាងទាំងអស់សូម្បីតែជីវិតខ្លួនឯងប៉ុន្តែតើពួកគេទទួលបានអ្វីមកវិញខ្ញុំមិនដែលបានជួបឪពុករបស់ខ្ញុំទេហើយនៅមានទៀតគឺខ្ញុំនឹងមិនបានជួបគាត់ទៀតឡើយម្ចាស់ស្ត្រីតាមការព្រមព្រៀងមុនសង្គ្រាមការរៀបចំពិធីសួររយៈពេល3ថ្ងៃអាហារនិងសម្ភារៈគួរតែមកដល់ប៉ុន្តែពេលនេះ ខ្ញុំនឹងរងចាំសៀវលីទោះបីគេមិននៅយានឈិញយានជន់ដែលបានលះបង់ជីវិតដើម្បីភាពសុចរិតខ្ញុំមិនមែនជាមនុស្សកំសាកទេខ្ញុំកែសម្រួលសភៅជាមួយហ្វឹងអ៊ីការប្រយុទ្ធបង្ហូរឈាមរហូតដល់ស្លាប់មិនខ្លាចអ្វីទេកូនខ្ញុំនឹងដឹងថាឪពុកនិងម្ដាយបង្កើតសុភមង្គលសម្រាប់គេនិងសុវត្ថិភាពដល់គេ ប៉ុន្តែអ្វីដែលខ្ញុំបារម្ភមានមនុស្សនៅក្នុងជួរតបមានចេតនាប្រាស្រ័យតកូលព្រុយ9របស់យើងបើគ្មានតកូលព្រុយនៅក្នុងលោកនេះទេពួកគេនឹងងាយស្រួលក្នុងការបញ្ចេញដាំជាគុណសម្បត្តិស្ថានភាពគ្រោះថ្នាក់ត្រូវការការយកចិត្តទុកដាក់ខ្ញុំគ្មានពេលគិតរឿងគំនិតរបស់មនុស្សមានល្បិចកលនិងអាត្មានិយមនោះទេបើមានអ្វីកាត់ឡើងខ្ញុំបានឲ្យមនុស្សផ្ញើសារទៅទេវតាបៃមីងសូមឲ្យគាត់យកកូនរបស់ខ្ញុំចេញពីសមរភូមិនៅពេលនេះ ម្ចាស់ស្ត្រីទ្រង់មានរបួសធ្ងន់ណាស់មិនអាចជួបប្រយុទ្ធបានទេមិនអីទេទេវតាសង្គ្រាមសំខាន់ណាស់សូមជួយមើលថែកូនរបស់ខ្ញុំផងខ្ញុំនឹងចងចាំគុណរបស់លោក មិនអាចបំភ្លេចទេ ថាម៉េចគ្មានសល់ទេស្ដេចនាងនឹងម្ចាស់ស្ត្រីតកូលព្រុយ9មិនអាចរក្សាបានទេកងសម្ព័ន្ធសិលរងំកងទ័ពជំនួយទៅយឺតពេលនៅពេលដែលយើងទៅដល់គឺនៅសល់តែសារសពទេតកូលព្រុយ9ក្លាហាននឹងពូកែមិននឹងអាចកងទ័ពទាំងអស់ត្រូវសម្លាប់ខ្ញុំដឹងថាលោកតែងតែជាមិត្តនឹងព្រុយ9ខ្ញុំចូលរួមសោកស្ដាយផង ទេវតាពេញមីងតាំងប្រាប់ខ្ញុំពីរឿងនេះមានតែការបំភ្លេចទេទើបយើងអាចរស់នៅសុខបានប៉ុន្តែក៏មិនបានប្រាប់ខ្ញុំថាហេតុអ្វីក៏ខ្ញុំគួរតែបំភ្លេចវាចោល ប្រុយត្រី9អញគឺជាត្រីខ្មាច់តោចដែលខ្ញុំចិញ្ចឹម800ឆ្នាំមកនេះអេម៉ងអញកំបារម្ភអីនេះព្រោះតែខ្ញុំអាចចិញ្ចឹមអញបានដូច្នេះខ្ញុំនឹងទទួលខុសត្រូវចំពោះជីវិតរបស់ឯងទោះបីជាឋានសួគ៌ក៏ឲ្យធន់ទ្រាំរំលឹកការឈឺចាប់ប៉ុន្តែមានភាពកក់ក្ដៅនិងសុភមង្គលនៅទីនេះដែរចាប់ពីពេលនេះទេមិនត្រឹមតែមានទេវតាបៃមីងទេហើយខ្ញុំក៏នៅជាមួយអញដែរអញមិននៅម្នាក់អញទៀតទេណា ទ
អ៊ីងយៀនឈប់ប៉ុណ្ណឹងបានហើយឯងនឹងអស់ធម្មពលបើឯងធ្វើបែបនេះទៀតមានតែបំផ្លាញខ្លួនឯងទី ព្រះអង្គទូលមកគុំមានកំហុសជំពាក់គុណទ្រង់ចំពោះការចិញ្ចឹមបីបាច់ទូលមកគុំនឹងសងដល់ជីវិតសូមព្រះអង្គបំពេញបំណងផងចុះ រាងកាយឈីហន់គុំនៅក្នុងទ្រូងគ្មានអ្វីបារម្ភចាក់ចូលវិញ្ញាណត្រូវជួយជួសជុលវាផ្លាស់ប្ដូរគុណលុន អ៊ីងយៀនបញ្ឈប់ត្រឹមនឹងទៅអ៊ីងយៀនអ៊ីងយៀនវិនឹងត្រូវវិញ្ញាណអាក្រក់ចូលខ្លួនបើកើតឡើងនឹងមានមហន្តរាយទាំងឋានសួគ៌និងឋានកណ្ដាលអ៊ីងយៀនឈាមរបស់ឯងគឺសម្រាប់ឋានទាំង6ជាពរជ័យឬជាគ្រោះ វិមានយានស៊ូ ដឹងខ្លួនហើយឯងរបាំង ត្រូវតែបំភ្លេចគំនុំនៅពេលធម្មពលទេវតាបាត់បង់ឯងមិនអាចគ្រប់គ្រងធម្មពលបិសាច ព្រះអង្គទូលមកគុំចង់សាកល្បងម្ដងទៀតបើប្រាធម្មពលខ្លាចទៅជាបិសាចសូមប្រទានស្លាប់ដល់ទូលមកគុំចុះកុំមានចិត្តទន់ជ្រាយ អ៊ីងយៀណាឯងមិនយល់ទេពេលដែលឯងខ្លាចជាបិសាចពិភពទាំង6ត្រូវរងគ្រោះធ្ងន់ធ្ងរមិនតិចជាងឋានបិសាចនោះទេ ហេតុអ្វីទៅព្រះអង្គមិនដឹងថាហេតុអីរាល់ពេលដែលចិត្តខ្លាចទៅជាបិសាចតែងតែសបិនចម្លែកដូចជាមានអ្វីនៅក្នុងសបិនដែលមិនធ្លាប់ឃើញពីមុនមកដូចជានៅក្នុងអតីតកាល អ៊ីងយៀនឈប់និយាយទៅបើសិនថ្ងៃណាមួយមិនមានគ្រោះថ្នាក់ក្នុងពិភពទាំង6ហើយឯងបំភ្លេចកំហឹងខ្ញុំនឹងប្រាប់ចម្លើយដល់ឯងអ៊ីងយៀនខ្ញុំបានដាក់វិញ្ញាណទៅក្នុងវិញ្ញាណទេវតារបស់ឯងត្រូវតែកម្ចាត់ការរំខានមិនអាចអាត្មានិយមឡើយបើមិនចឹងទេឯងនឹងមានបាបរហូត ក្រាបទូល យានឈិញពេលនេះបានចាក់ចេញហើយកំពុងតែសម្លឹងមើលលោកនេះកុំបារម្ភអីគ្រោះមហន្តរាយកន្លងមកខ្ញុំនឹងមិនឲ្យវាកើតឡើងម្ដងទៀតនោះទេ ដល់ពេលហើយខ្ញុំគួរតែចាប់ផ្ដើមហើយយិនតានខ្ញុំសុំទោសចំពោះអ្វីដែលបានកើតឡើងកាលពីយប់មិញខ្ញុំមិនមានចេតនាលាក់បាំងជាមួយនាងទេ បើ
មានអារម្មណ៍មិនសប្បាយចិត្តកំផឹកច្រើនពេកពេលនេះឋានសួគ៌ការពេលតឹងរឹងណាស់បើអញបាត់បង់ស្មារតីបន្ទាប់ពីផឹកខ្លាចជាជនក្បត់ដូចជាបិសាចនោះខ្ញុំមិនដឹងថាត្រូវគេវាយប្រមាណដំបងពេលដែលចាប់បាននោះទេ អូ មិនអីទេខ្ញុំបានផឹកច្រើនកាលពីយប់មិញខ្ញុំមិនចាំអ្វីដែលខ្ញុំបានប្រាប់ឯងនោះទេ អូពិតមែនទេ រឿងមួយដែលត្រូវសន្យាជាមួយខ្ញុំណា រឿងអីទេ មិនថាអញឆ្លងកាត់អ្វីទេឬអ្វីកាត់ឡើងបន្តទៀតព្រោះតែអញចាត់ទុកខ្ញុំជាមិត្តអញត្រូវតែរក្សាពាក្យសម្ដីណាចាប់ពីពេលនេះទៅអញមិនត្រូវខឹងខ្ញុំឲ្យបាត់ខ្លួនទេខ្ញុំនិយាយអាក្រក់ស្ដាប់បានប៉ុន្តែមិនអាចយកចិត្តទុកដាក់ទេបើមានបញ្ហាត្រូវតែប្រាប់ខ្ញុំមុនគេត្រូវទទួលវាសនាដែលមាននៅពេលនេះយល់ទេ តើនាងជាអ្នកគ្រប់គ្រងនៅទីនេះហ៎ មិនជឿទេ អត់ទេខ្ញុំយល់ព្រមតាមលក្ខខណ្ឌនាងយិនតានខ្ញុំពិតជាចង់អរគុណនាងមុនពេលខ្ញុំបានជួបនាងមានភាពខ្មាំងងឹតនៅក្នុងជីវិតខ្ញុំពេលដែលខ្ញុំបានជួបនាងជីវិតខ្ញុំពោរពេញទៅដោយពន្លឺហើយមិនតែពន្លឺតែមួយគត់ដែលធ្វើឲ្យភាពងងឹតមានន័យសូមឲ្យពន្លឺក៏មានអត្ថន័យដូចនោះដែរ បានមិនអីទេត្រូវហើយមានមួយទៀតលោត្រាទៅនៅពេលក្រោយខ្ញុំប្រំបាក់ដៃឲ្យឯងបើមិនអញ្ចឹងមិនអាចយកចំណេញលើខ្ញុំ យកចំណេញហ៎ តែអញដឹងទេអញហ៊ានតែអោបខ្ញុំបែបនេះគឺច្បាស់ជាត្រូវឋានសួគ៌ដាក់ទោសហើយ ពិតមែនទេ ត្រូវតែចាំមិនឲ្យធ្វើអញ្ចឹងទៀតទេណាខ្ញុំជាមនុស្សមានមោទនភាពណាស់អ្វីក៏ដោយអាចតែកំណត់របស់ឯងខ្ញុំមិនផ្លាស់ប្ដូរវានោះទេ ក្នុងអណ្ដាតភ្លើងមានតែសំឡេងយំនិងប្រយុទ្ធរបស់ត្រកូលព្រុយ9ដែលនៅសេសសល់តែជាការប្រយុទ្ធស្លាប់រស់របស់ព្រុយ9មែនទេ ខ្ញុំមិនបាននិយាយបែបនេះទេនោះគឺជាការយល់ឃើញរបស់ឯងបន្តមកទៀតណាដល់ពេលដែលផ្លាស់ប្ដូរទស្សនៈរបស់ខ្ញុំចាប់ផ្ដើមជាមួយនឹងទេវតាជាទូហើយនឹងហោឈិនទស្សនៈរបស់គេគឺចាប់ផ្ដើមរៀបរយត្រូវហើយខ្ញុំវិតតែភ្លេចរឿងសំខាន់ទៀតផងណា ហេតុអីក៏នាងយកវាមក ពេលនេះវាចង់បាក់បាវរាល់ពេលដែលខ្ញុំត្រឡប់មកវិញមើលទៅវាគឺដូចជាព្យាយាមចេញតាមបង្អួចខ្ញុំមិនដឹងថាមានអ្វីកាត់ឡើងចំពោះវាទេវាមិនស៊ីអីមិនទទួលការព្យាបាលដែលមកជល់អញនៅអង្គត្រីជាមួយវានៅចិត្តអញរាល់ពេលប្រហែលជាឯងអាចស្ដាប់វាបានណា ខ្ញុំស្ដាប់ក៏បានគឺវានិយាយថាអ៊ីនជីនចូលបន្ទប់របស់នាងហើយកលាប់វាគ្រប់ពេលវាមិនអាចនៅក្នុងទឹកដីទេវតាទៀតទេវាចង់មានសេរីភាព មានដំណឹងថាសត្វនៅឋានកណ្ដាលប្រឆាំងនឹងច្បាប់នៅឋានសួគ៌ណា អញ្ចឹងធ្វើយ៉ាងម៉េចទៅ ខ្ញុំនឹងធ្វើខុសច្បាប់បើមិនអាចមើលវានៅក្នុងផ្ទះខ្ញុំតើអត់ឃ្លានស្លាប់ទេ តែនេះទើបបាននិយាយថាឋានសួគ៌យាមតឹងរឹង ទោះបីជាត្រូវបានការពារឲ្យតែខ្ញុំជាមនុស្សនៅវិមានយិនស៊ូអ្នកណាហ៊ានបញ្ឈប់ខ្ញុំទេ កន្លែងនេះត្រូវបានសម្អាតតែឃើញទេការនៅរុក្ខជាតិទាំងអស់មានពណ៌ប្រផេះនៅតែសម្អាតបានស្អាតចូលចិត្តភាពស្អាតបំផុតព្រះអង្គចូលចិត្តអ្វីដែលស្អាតមិនត្រូវធ្វើជាមនុស្សល្អឥតខ្ចោះនោះទេ ឈប់សិន យើងមិនដែលមានបញ្ហាទេតែងតែរលូនមិនគុំរៀបរៀងយើងបែបនេះ ព្រះអង្គឈិញលីបានចេញរាជសារពិភពបិសាចមិនស្ដាប់ម្ដងហើយម្ដងទៀតរំខានដល់សន្តិភាពដើម្បីការពារការលួចចូលឋានសួគ៌ពួកយើងបានបិទទ្វារណានធានមិនមែនជាផ្លាប់បញ្ជាពីព្រះអង្គម្ចាស់ឬព្រះអង្គមិនអនុញ្ញាតចេញចូលឋានសួគ៌បានទេ បានឃើញច្បាស់ហើយយើងគឺជាទេវតាធានយើតើខ្ញុំដូចជាមនុស្សមកឋានបិសាចទេជារឿងតូចតាចទេចង់ឲ្យខ្ញុំអញ្ជើញព្រះអង្គអ៊ីនជីនមកដែរទេហ៎ ប្រកាសហើយ ប្រទេសប្រដា
លោកមិនគោរពដល់ខ្ញុំអំពើដែលមិនគោរពបែបនេះมันខ្លាចទទួលទោសត្រូវផ្គរទៀតទេ ខ្ញុំគ្រាន់តែធ្វើតាមបញ្ជា ព្រះអង្គលើកព្រួយមេសា មិនក៏បីសាយនឹងជន់ក្បត់ទាំងនោះហ៊ានធ្វើបែបនេះមិនគោរពច្បាប់ឋានសួគ៌តើពួកគេមិនខ្លាចត្រូវទោសយ៉ាងធ្ងន់ធ្ងរទេពួកគេមិនខ្លាចទេពួកគេចាប់ផ្ដើមបះបោរដោយចំហហើយ ព្រះអង្គពួកគេត្រូវបែងចែកជាពីរក្រុមក្រុមមួយត្រូវបានបំបែកចេញពីគោលដៅពួកគេកំពុងតែសម្ដៅទៅវិមានយេនស៊ូ ឆាប់យកសារនេះទៅស្វែងព្រះអង្គទៅ ទទួលបញ្ជា ឲ្យឆាប់ឡើង និយាយថាចង់ឲ្យខ្ញុំជួយឯងខ្លាចជាទេវតាប៉ុន្តែបន្ទាប់ពីឃើញឯងបែបនេះខ្ញុំគិតថាឯងតូចណាស់ហើយថែមទាំងល្ងងទៀតឯងបាននិយាយថាអ្នកទៅពិភពស្លាប់រស់នឹងធ្លាក់ចូលក្នុងផ្សារបន្លែប៉ុន្តែវាមិនមែនជារឿងសាមញ្ញទេក្រៅពីនេះឯងនិងខ្ញុំគឺមិនអាចតាក់ទងគ្នាទេពេលនៅឋានកណ្ដាលគឺធ្វើម៉េចខ្ញុំអាចចំណាប់ឯងបានទេ គេមកពីវិមានព្រះអង្គម្ចាស់ឥណ្ឌាយកគេធ្វើចំណាក់ខ្មាំងចាប់គេទៅបាទអេចាប់សិនពលលោកគឺជាបិសាចតែពលលោកមិនច្រឡំទេខ្ញុំមិនស្គាល់ព្រះអង្គម្ចាស់ឥណ្ឌាទេអត់ប្រយោជន៍ទេដែលយកខ្ញុំធ្វើជាចំណាត់ខ្មាំងខ្ញុំបានលើថាព្រះអង្គម្ចាស់ឥណ្ឌានោះ បានបន្ថែមកងការពារនៅឋានសួគ៌បន្ថែមទៀតបើពួកលោកបង្ខំវាយប្រហារនៅពេលនេះខ្លាចតែពួកលោកធ្លាក់ជន់តាក់នោះទេណា ឋានសួគ៌ខាងជើងតើអាចមានតាក់ទេ ប្រកាសជាមានហើយពេលទីនេះទៅភៀកខាងជើងនៃឋានសួគ៌មានកងទ័ពឋានសួគ៌រាប់ម៉ឺននាក់ណាលោកបាំងបិសាចតើពួកលោកបាំងទៅណាហ្នឹងទៅវាមានហានយាឬក៏ដំណាក់ពីលោហេតុអីក៏មិនឲ្យខ្ញុំនាំទៅទីនោះ ដាវអាទិទេព ព្រះអង្គ យ៉ាងម៉េចហើយនេះមិនអីទេ មិនអីទេ ដាវអាទិទេពគឺជាអាវុធរបស់ព្រឹទ្ធាចារ្យសឺហួរដែលខ្លាំងជាងគេអាចបំបែកភ្នំនិងសមុទ្របាន មិននឹកស្មានថាមិនអាចកម្ចាត់ទ្រង់បាន ជាមេតបធ្វើហ្វឹងរបស់សឺហួរមែនទេលោកប្រហែលជាមកនេះតាមបញ្ជាឆាំនិយាយទៅខ្ញុំមិនចង់សម្លាប់មនុស្សមិនបានការទេ ផែនការរបស់បិសាចរហូតដល់ទ្រង់ស្លាប់នឹងបានដឹង ពួកគេសុកចិត្តសម្លាប់ខ្លួនសុកចិត្តលះបង់ជីវិតខ្លួនឯងតើពួកបិសាចមានបំណងអ្វីដែលប្រើដាវនេះ បំភ្លេចរឿងនោះទេពួកគេបានស្លាប់អស់ហើយរបស់ព្រះអង្គម្ចាស់ ខ្ញុំមិនអីទេនេះយ៉ាងម៉េចទៅហើយ មិនអីទេពេលនេះទ្រង់អាចបញ្ឈប់គេដែលធម្មពលទេវតាហេតុអីក៏ទ្រង់ជួយខ្ញុំម្ចាស់ ដាវអាទិទេពមានធម្មពលក្លាហានអាចបំបែកយុទ្ធសាស្ត្រខ្ញុំគ្រាន់តែមិនចង់ឃើញនាងរបួសតែប៉ុណ្ណោះទេ ដូច្នេះទ្រង់ក៏មានមនសិការដែរតើទ្រង់ចង់ទៅដំណាក់ធានជ័យទេធ្វើយ៉ាងម៉េចបើសិនជាដាវនោះមានចិត្តពើ រំខានមែននាងទៅវិមានយេនស៊ូមុនទៅបិសាចប្រកាសសង្គ្រាមឬឋានសួគ៌ដោយបើកចំហហើយសង្គ្រាមចាប់ផ្ដើមគ្រប់ពេលត្រឹមតែមួយប្រព្រឹត្តភ្នែកពេលនេះរៀបចំថ្នាំបញ្ជូនទៅវិមានទៅ
បញ្ជូនថ្នាំនេះរបស់ខ្ញុំហើយនាងមិនបានគ្មានចិត្តបែបនេះទេ ដូច្នេះត្រង់គឺជាក្មេងស្រីខ្ចង់នោះ កំណត់សង្គ្រាមជាប្រភពបែងចែកពិភពទាំង6មិនជារឿងតូចតាចទេខ្ញុំខ្លាចនាងប្រឌិតរឿងទាំងអស់នេះឡើងធ្វើឲ្យប៉ះពាល់គេឈ្មោះវិមានយិនស៊ូ ក្នុងពេលសម្ដេចនៅយ៉ាឈីត្រង់ត្រូវតែ10000នេះខ្ញុំមិនចាស់បានបន្ថែមឈ្មោះរបស់ត្រង់ទោះបីខ្ញុំមិនចាស់ដាក់ឈ្មោះថាក្មេងស្រីខ្ចង់ក៏ដោយកុំភ្លេចអីសោះណាកុំភ្លេចទៅណាសំតើចាំខ្ញុំជួយរំរបួសឲ្យណា ខ្ញុំអាចធ្វើខ្លួនឯងបាន មិនអាចទេតោះឲ្យខ្ញុំ ខ្ញុំ ចាប់ និយាយឲ្យតែខ្ញុំអាចធ្វើខ្លួនឯង ខ្ញុំ បាន ចាប់ពេញចិត្តនឹងជួយណាប្រហែលជាឈឺខ្លាំងហើយ ខ្ញុំបានអានអក្សររបស់នាងហើយសរសេរបានល្អណាស់បើសិនជានាងប្រឹងប្រែងបន្តទៀតនាងប្រហែលជាអាចល្អជាងនេះប៉ុន្តែគួរឲ្យសោកស្ដាយណាស់ខ្ញុំប្រហែលជាមិនអាចឃើញអ្វីដែលបារម្ភជាងគេពីរបៀបការឡើងទេមនុស្សដែលនៅណានធានមិនដែលនាងទើបតែបានជួបពួកគេគឺជាកងទ័ពរបស់បិសាចណាហើយស្ដេចបិសាចបានប្រកាសសង្គ្រាមជាមួយនឹងឋានសួគ៌របស់យើងហើយឋានទាំងពីររួមគ្នាអាចមានចេតនាផ្ដួលឋានសួគ៌របស់យើងហើយការប្រយុទ្ធជាមួយនឹងបិសាចគឺខ្ញុំនេះហើយជាអ្នកដឹកនាំទ័ពខ្ញុំប្រយុទ្ធជាមួយនឹងគេដោយផ្ទាល់ ត្រង់គឺជាស្ដេចខ្លាំងជាងគេត្រង់ប្រកាសជាមិនអីនោះទេត្រង់អាចគ្រប់គ្រងទេវតាទាំងអស់ត្រង់អាចចាត់ការពួកបិសាចបើត្រង់មិនការពារអ្នកតូចតាចដូចជាខ្ញុំម្ចាស់ត្រង់ក៏មិនត្រូវរបួសដែរ ខ្ញុំក៏សង្ឃឹមចឹងបើខ្ញុំត្រឡប់មកវិញដោយសុវត្ថិភាពខ្ញុំប្រកាសជាទៅមើលស្រុកកំណើតវីរៈបរិសរបស់នាងប៉ុន្តែនាងត្រូវចាំណាពេលដែលខ្ញុំចេញទៅនាងមិនអាចសម្រេចច្រើនទេពេលដែលខ្ញុំត្រឡប់មកវិញខ្ញុំត្រូវពិនិត្យមើលការហ្វឹកហាត់របស់នាងណាក្រែនាងត្រូវការសេរីភាពពេលដែលខ្ញុំចុះឋានកណ្ដាលគ្មាននរណាខ្លាមើលនាងទៀតទេនៅមានទៀតនាងមានពេលច្រើនបន្តិចហើយខ្ជិលធ្វើការជីវិតនាងកាន់តែសុខស្រួលមែនទេ ត្រង់បានខាច់បិសាចទាំងអស់នោះយកអាវុធរបស់ប្រតិចារសូហួរមកកាន់ឋានសួគ៌ហាត់ឲ្យទៅឋានកណ្ដាល ពេលពួកគេចាំនាងធ្វើជាចំណាត់ខ្មាំងពួកគេមានប្រាប់ពីចេតនាដែលមកទីនេះទេ ខ្ញុំម្ចាស់ចាំថាពួកគេទៅភៀកខាងជើងនៅទឹកដីទេវតាប៉ុន្តែខ្ញុំម្ចាស់មិនបានរកឃើញទីតាំងច្បាស់លាស់នោះទេ ខាងជើងឋានសួគ៌គ្មានអាវុធវេទមន្តទេគ្មានការពង្រាយកងទ័ពនៅទីនោះសូម្បីតែគម្ពីរទេវតាក៏គ្មានហេតុអីក៏ពួកគេនៅទីនោះម្យ៉ាងទៀតដើរអាទិទេពមិនអាចបំបីរបាំងបានហើយបើសិនជានាងមាន គ្មានបើសិនទេត្រង់ពិតជាអស្ចារ្យខ្លាំងណាស់ច្បាស់ជាធ្វើបានណាស់ ត្រូវហើយខ្ញុំនឹងត្រឡប់មកវិញខ្ញុំនិយាយថាបើសិនថ្ងៃក្រោយជួបគ្រោះថ្នាក់បែបនេះនាងត្រូវតែចាំថាកុំប្រថុយនឹងគ្រោះថ្នាក់ទៀតអីដើរអាទិទេពខ្លាំងណាស់បើចាក់ត្រូវនាងណាធម្មពលទេវតានឹងត្រូវបំផ្លាញតើនាងចាំបានទេពេលនេះការពារឋានទាំង6ជាទូនាទីរបស់នាងហើយនាងគ្រាន់តែការពារខ្លួនឯងទៅបានហើយ មើលតែត្រង់មានទំនុកចិត្តណាស់
褪色的回忆是月落如霜，满地碎木枯黄，会走出一滴泪吞海银浪，执迷于遗忘。走到从此天各一方，走到你乡，回过头为我生遗忘。催眠的缘分在暗夜里藏，青子落晚香。寂寞的汤烫出思念的伤，遗忘岁月凉。洗尽纤尘仍有你依稀模样，轮转中为思念疯长。一世繁华人间一场落花风，平添一池落花中，看破红尘的眼红。你是遥遥天上一捧秋月容，只敢潇洒不敢浓。梦中有两人与共。与君别后一生我下转眼秋，山海无路万心中，欲别还休几时都不够。青藤微秀烟火岸上有白首，一朝天涯熬红豆，去到人间尽修好时候，肝肝再开人厮守。